កូនប្រសាឬឪក្មេកទស្សនាដូចតទៅ អាឡូហើយតែមកឲ្យតែម៉េះអត់គិតតែខ្ញុំជាស្រីហ៎ហ៎ខ្មាស់គេខ្ញុំខ្មាស់គេខ្មាស់អីមនុស្សតែទៅមិនក៏មិនតែហ៎មិននិយាយនិយាយចង់មើលងាយខ្ញុំមែនមើលខ្ញុំមកថោកមែនហ៎មិននិយាយតែស្លាប់គ្នានេះវាមិនហ៎ចាំលើកសាសាឲ្យខ្ញុំតិចខ្ញុំពួនតែមកខ្ញុំរហូតវាមិនហ៎សាំមែនសាំ ណាគេបង ក្រុមហ៊ុនហ្នឹងណាខកឯងខានដាក់លុយមួយខែសោះទេអើយ មកណែមើលបង ថៃ មកណែខ្ញុំប្រាប់មួយថ្ងៃ ម៉េច ម៉ាញ់ធំខ្លាំងអីអត់ ធំតា ធំអត់ ធំ ខ្ញុំផោមហ្នឹងណា អើយកាក់ចោអៃអៃចេះនិយាយចង់ចង់កមុតយើងសត្វតែកមុំគេលឺនឹក ចាញ់បោក ប៉ះគេងាប់ ចាញ់បោកឯងនេះឈួត បងម៉ែ ថ្ងៃហ្នឹងខ្ញុំឃើញម៉ែ មិនឃើញប្លែកម៉ែឥឡូវប្លែ ហ្នឹងហើ ក យអូងើបតាំងពីម៉ោង5តាំងតែគេលាបក្រែមលាបម្សៅចុះឯងម៉ែ អាំណាស់ប្រាប់ទៅ ព្រោះដងតែចឹងសោះ ដើមទាំងហៅចង់ អូយអូយថ្ងៃនេះស្អាតម៉ែបាយសិនមកជើងត្បូងអូជើងជាភ្នែកដាច់ខំ សយម៉ែទេ លាត់អីលាត់វៃ ម៉ែ ឆ្លងម៉ែ ស្អាតម៉ែ កុំថាលាត់អញអត់មានលីអូណែ អីលាវម៉ែវែងម៉ែ ម៉ែគេធំធំនេះម៉ែដាក់អីដល់នេះម៉ែម៉ែ ចាស់ចឹងហើយចេះតែការពារ ម៉ែស្អាតធម្មជាតិហ្មងហ្នឹង អើ ណា ទៅមើលមុខអញវាស្អាតចឹងរាំងវាយូរមកហើយ ស្អាតតា ស្អាតមែន មីអូន ម៉េចនិយាយចឹង ម៉ែយប់មិញ ហ៎ថៃ យប់មិញ យប់មិញអញថៃ យប់មិញលឺសូម៉ែ លឺសូអី លិចសអូ ម៉ែម៉ែគេអ្នកឯងលឺសូម៉ែអើ អីគេ ថៃម៉ែ វាទៅជាអើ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 ទៅឲ្យដាក់ ចាំទៅឃើញម៉ែចង់មិនឃើញលមីលមួលលមីលមួលទេចង់ឲ្យចា ណា ម៉ែ ម៉ែ មើលទេ កុំចេះតានិយាយយប់មិញអញយល់សពចម្លែកណាណា សពអីម៉ែ អញឃើញពោះហួយធំអូធំ អូមកចាំម៉ែ វាមករត់អញស្រួលអីស្រួលអើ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  រត់មិនម៉ែរត់មិន វារត់ មិន រត់ធ្វើម៉េចចង្រៃអីពោះវាចេះរត់អញឲ្យស្រួលបើ ធ្វើម៉េចម៉ែធ្វើម៉េច ខានស្រួល រត់ធ្វើម៉េចម៉ែរត់ធ្វើម៉េច ស្រួល ម៉ែធ្វើម៉េច រត់ធ្វើម៉េចម៉ែ រត់មកចៅ រត់អីអើអើអើ អូយដឹងស្អីទេម៉ែនេះ ហ៎ ហើយម៉ែកាស្អីគេ មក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 ចាក់អញចឹងដឹងអញ ស្អីម៉ែ ក៏ដុំឆែប ស្អី អាស្រឡាញ់បងដល់ឆ្អឹង ចាក់អីហ្នឹងណា ស្អប់ទេស្អប់នៅណាមាននៅណាមាននៅណា អូចាប់ ម៉ែឲ្យកូនគេនេះដឹងស្អីស្អីចាក់ខ្មាស់គេ ណមីអូនណ អូយចាប់ភ្ញាក់ទេ អូអឺមីនាងអត់ចេះញាក់អត់ចេះចាក់ឈួច មកកញ្ញល់ឡើយ ណែមីអូនខ្ញុំបាត់គីឡូម៉ែតាម៉ែអូម៉ែ បាទរៀបសួរ កូនមកកូនមក បាទរៀបសួរម៉ាក់ក្មេកអីឥឡូវម៉ែឯងម៉ែឯង អូយយ៉ាងឥឡូវស្អាតម៉េច មើលនិយាយផងមើលវ៉ែម៉េះ គេឥឡូវតែនឹកបងប្អូនណា ម៉ែនេះម៉ែឥឡូវជិះសំតោធំទៀត អាអញជិះពីកៅ គេញ៉ាំបង ម៉ែម៉ែនិយាយអាកូនមួយនៅជាប់ផ្ទះនៅនៅជាប់ផ្ទះយើងមិញឥឡូវធំច្រើនណាអេកូនហ្នឹងឥឡូវលេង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 បានចឹង អូអាកូនអាខ្ជឹងហ្នឹងឯង ថៃម៉ែថៃបងអុយថៃបងថៃ ហេអាសូធ្វើអីវាទៅដាក់3ដុំអត់យំដែរកូននេះ ចាំម៉ែកណាវា3ដុំអត់ឲ្យវាយំមិនដុំអត់ ឥឡូវចេះម៉ែណា មិនកូន ខ្ញុំគិតថាឥឡូវវាខែភាសា ខែសាបងតាកូន នេះអត់អីអត់អីអត់ឆ្ងល់ថាបងមកនឹងធ្វើអីទេអត់ឆ្ងល់ទេមកពីពេញដល់ហ្នឹង បើឲ្យបងឯងនិយាយមួយម៉ែសិនហ្នឹងឆ្ងល់បងឯងទេមកប្រាប់គាត់តាំងពីថ្ងៃមុនណ កូនវាចេះតែបាច់ខ្នងអាវអញនេះបេះអស់លីងលែវ មើលម៉ែម៉ែ ម៉ែនឹកឃើញថាឥឡូវវាខែភាសាហើយណាគាត់ពីប្រជុំទៅដល់ខែកដឹក អើ មិនខែដល់ឆ្កែដល់ញយដល់ឈ្មោល អូបងនិយាយកាត់កាត់ទៅ ហើយម៉ែឯងក៏ម៉ែឯងហ្នឹងក៏ម៉ាយដែរ អាម៉ែអញដោយដែរ មែនទេ ឈួតទេអី ខ្ញុំនឹកឃើញថាចេះខ្ញុំបានកូនម៉ែឯងហ្នឹងទៅតែនៅពេញ ចាអូយរកស៊ីធូធានឥឡូវ ថែម៉ែឯងដែរពីកូនម៉ែឯងនេះសង្ឃឹមអីទេឥឡូវនៅមួយម៉ែឯងប៉ុន្តែអនាគតទៅគេមានប្តីគេទៅតាមប្តីគេនោះនោះណានៃហើយកប់ នៅ នោះ មួយម៉ែ ហើយបងឯងបងមួយអ្នកនេះទាន់ មានពីណានៅថែរក្សាម៉ែឯងទេអញ្ចឹងខ្ញុំគិតថារកប្តីឲ្យម៉ែឯងមួយទៅ ណាអានាងកុំ យាយយាយ មើលមកនៅស្ងៀមចៅអានាងកុំចេះនិយាយអញ្ចឹងណាអញមិនចូលចិត្តទេប៉ាថ្ងៃណាទៅ ដឹងឲ្យអញ ម៉ែអើយម៉ែឯងនៅម្នាក់ឯងឈឺជើងយកលោកមានវេណាមើលមេម៉ែអូនទៅធ្វើការរោងចក្រខ្ញុំនេះក៏ទៅពេញកូនខ្ញុំរៀន យាយម៉ែឯងអត់ចង់សនុកទេអីបានប្តីមកគាត់ថាអឺគេងឯងចឹងណា យកឡើងគេលោក គេចុះគេចុះកុយចុះកុយគេទៅណា រខ្ញុំសិនមកបងយក ខែក្តឹកក្តៅក្តឹកមិនទៅមកខែភ្ជុំមិនទៅបោះបាយបិណ្ឌ បងបាយបិណ្ឌ មុនបោះបាយបិណ្ឌដាស់តាឡើងមកទេ ស្អីគេបង កាត់ភ្លើងរុញអស់ចូលដាំបាយបោះបាយបិណ្ឌ សំសម្រាប់ថាអញជួយចុះកោយឲ្យចុះ អូបងមកនឹងចង់និយាយរឿងហ្នឹងឯងបង ឥឡូវពួកខ្ញុំទៅទៅបាត់បាត់បកាសណា អូនឯងនៅកមុំកមុំអូនឯង ណែនិយាយលេងសើច កុំថាចំណែនប្តីចំណែនម៉ែបានប្តីមុនអីអូនឯងអត់ធ្លាប់នៅកមុំធ្លាប់នៅកមុំអញ្ចឹងអត់ធ្លាប់ថាធ្លាប់មានប្តីធ្លាប់អីអញ្ចឹងអត់ដឹងមិនទេគាត់នេះធ្លាប់បានហូបបានចុកហ៎ អញខ្មាស់គេ ពេលដាច់យូរលឺទេបើមិនធ្វើត្រឡប់អត់ចឹងហ្មងទៅ មកម៉ាក់មកម៉ាក់អេ ហើយសមឥឡូវម៉ែចេះបើក YouTube ម៉ែចេះមើល ប៉ិនប៉ិនតែ តើឥឡូវ បង ឥឡូវម៉ែ ធម្មតាយើងមនុស្សស្រីចឹងឲ្យទៅរកប្តីមិនខ្មាស់គេ ខ្ញុំអ្នករកឲ្យ ប្តីបងអ្នក ម៉ែឯងចាំតែអង្គុយចាំតែអ៊ុតមើលទៅ អូយម៉ែខ្មាស់គេកូន ខ្មាស់ មកខ្ញុំចាំឯងទៅទីសាញ់មក តោះម៉ែតោះតោះតោះ ឯងខ្លួនឯងមកខំខំសា មកមកម៉ែមក មកម៉ែមក ទៅ ទៅ ទៅទៅ ឡូបងបាទបាទសុំមកច្បាប់មួយថ្ងៃមកអត់បានធ្វើការជាប់រកប្តីម៉ែក្មេកអឺគាត់អាយុ60ជាងហើយហ្នឹងគាត់អត់ប្រកែកផងខ្ញុំថាទៅដូចមានឃើញប្រកែកផងដូចខ្ញុំមកញែមដែរគាត់ស្ដាយដែរហ្នឹងហើយបងបាទអរគុណច្រើនបងបាទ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 អរគុណនឹកឃើញថាមិនមែនថាឲ្យគាត់ជ្រើមិនទេយើងកូនយើងចៅយើងបានប្តីបានប្រពន្ធទៅយើងទៅចោលគាត់អស់ហើយមានបណ្ណាបីបាច់ថែរក្សាគាត់ទឹកក្តៅទឹកត្រជាក់ទេណារកប្តីឲ្យគាត់ទៅគាត់ថាយាយវាចុកដៃតាវាចុកដៃតាច្បាច់ឲ្យចាំកូនមកពីពេញកាលណាតម្រាំកូនមកដល់ហ្នឹងម៉ែមិនបាច់ទេចឹងបានថារកឲ្យម៉ែហ្នឹងមិនមែនថាចង់ឲ្យម៉ែជ្រួលជ្រើមអីទេចង់ឲ្យម៉ែហ្នឹងនេះបាននេះដែរបាទបងអើចេញបងចេញបាទខ្ញុំទៅយកបាទចេញបងចេញបាទចេញអង្គុយបាទនេះតែសមាសភាពអ្នកដាក់ពាក្យបាទអូចេញមកត្រង់ឈួតចេះហើយធ្វើម៉េចទៅវិញ ទឹកទឹកផ្ទះបាត់ភ្លើងងឹតឈឹងចឹង បាទ ផ្ទះបាត់ភ្លើងងឹតឈឹងចឹង អេបាត់ណាបាយដោះបាត់តាមមើល មកបទេ អូភ្លឺចែ បាទសុំ អូនអើយយេស៊ូអូន បាទបាទបាទសុំចេញអង្គុយបាទសុំចេញអង្គុយបាទ អឺ បាទសុំចេញអង្គុយ ក្លូតទឹក បាទបាទសុំសុំសុំចេញអង្គុយបាទសុំចេញអង្គុយបាទ សួរអន្តិត បាទបាទអរគុណបាទបាទសុំចេញបាទសុំចេញអង្គុយបាទអូសបេក្ខជនណាហ្នឹងហ៎ នេះសួរនេះសួរ បាទបាទដងដាក់ទេបងដងដាក់ទេបងដងដងដាក់ទេបង ឲ្យដាក់ឲ្យដងអង្គុយលើកៅអីអញអង្គុយ អូនអាសុំមើលមុខកូនក្រមុំតិចបានទេ សុំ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 សម្រួលអេយ៉ាបតបងណាបាទសុំមកយកសម្រួលអេយ៉ាបតបាទ បាណាអើយគេវងតាំងផ្ទះមកហើយអាទៅធ្វើអីចេញធ្វើអីចេញ បង ធ្វើអីចេញ បងសុំចេញអង្គុយ ធ្វើ អូ អីចេញអូយអត់កន្លែងដើរទេហើយ ភ្លើអា អត់មានបានសំនេះអីកើតទេអើយវងតាំងងាយបែរអីចេញ អបងបងសុំចេញអង្គុយអ៊ំ អេពួកឯងមើលយូរហ៎ហ៎ សពួក ឯងមានអញសួរអញសួរនេះហ៎ មក យូរហើយអ៊ំអញមកអីក៏ឈឹងឡាឯងក៏ភ្លើអញឯងកុំថា តំណើប ផ្ទះផ្ទះខ្ញុំអ៊ំមិនមែនឡៃលក់សាច់ឆ្កែទេអ៊ំ ហេតែស្អប់ពួកវាឆ្លើយពួកអាឆ្លើយឯងញ៉ៃញ៉ៃវ៉ែបអោចុយទៅហ្នឹងឯងកុំវើឯង ញាក់អេអត់ដឹងអីហ៎ ឯងកុំកោអញណាទុកអញ អបងសុំចេញអង្គុយអ៊ំបាទមានបេក្ខជននឹងច្រើនទៀតបាទ ទៅចេញមក បាទហើយថ្ងៃនេះ ខ្ញុំអញ្ជើញពួកអ៊ំមកគឺដើម្បី សសមួយទៀតអា អាយ៉ាអាយ៉ា អញថ្ងៃហ្នឹងគេរើមនុស្សឲ្យយកឆ្កែមកទៅអី អាឆ្កែអាគេពូឯង អត់បានទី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 ទេមករកប្រពន្ធ បាទបាទបាទ ចាញ់មនុស្សអញអង្គុយអានេះវិញ អ៊ំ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 សុំរក្សាសម្ដាប់ធ្នាប់អ៊ំទុកឲ្យគេមានប្រសាសន៍ផងបាទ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 អ៊ំអ៊ំអ៊ំអញ្ជើញអង្គុយអ៊ំ គួយទៀតហ៎ បាទបាទបាទ ប្រាប់មុនណាហើយយកប្រពន្ធមិនមែនទៅឲ្យរកខ្ញុំរកស៊ីចិញ្ចឹមឯណាទៅមើលថែខ្ញុំខ្ញុំចិត្តហើយឃើញវាលាស់រហូតហ៎ ហើយ សោសោលូតហ្នឹងមិនមែនលូតអត់ប្រយោជន៍ទេណាវាសិតតែមានអីម្យ៉ាងហើយនេះអត់ដឹងហើយ បាទថ្ងៃនេះសូមអ៊ំរក្សាសម្ដាប់ធ្នាប់ថ្ងៃនេះខ្ញុំចង់ប្រាប់អ៊ំថាបាទសូមជិះអង្គុយអ៊ំសូមជិះអង្គុយ អង្គុយអង្គុយអង្គុយ បាទ គួយហ៎ អត់បងសុំកាត់ភាសាមួយអញយកពុនហ្នឹងយកពុនឲ្យពួកអញហ្នឹងណាតិចយកមកមុខដូចជីជីយ៉ាទីអញរករឿងមកឯងក៏ភ្លើមហ៎ចូលចិត្តទេមុខស្អាតពេក បាទដោយសារចេះណាស់ល្អអ៊ំទាំងអស់គ្នាដោយសារម្ដាយខ្ញុំគាត់ចាស់ហើយខ្ញុំត្រូវការបរោះម្នាក់ឪពុកម្ដាយខ្ញុំអ៊ំគាត់ដឹងហើយគឺថាគាត់មានសម្បត្តិស្ដុកស្ដំមកល្មមមកសំរុំអាចចិញ្ចឹមដល់ចាស់អញ្ចឹងខ្ញុំត្រូវការអ៊ំណាម្នាក់ដើម្បីជួយថែរក្សាគាត់ទៅពេលដែលគាត់ចាស់ទៅណាអ៊ំណា ធ្វើអញ ប៉ុន្តែខ្ញុំត្រូវធ្វើតេស្តសិនតើអ៊ំទាំងអស់គ្នាហ្នឹងតើមានចំណេះមានចំណេះអីខ្លះហើយតើប្រវត្តិរូបយ៉ាងម៉េចដែរបាទសូមអញ្ជើញបាទល្អអ៊ំកណោះបាទសូមអញ្ជើញតាមលេខរៀងបាទសូមល្អអ៊ំអញ្ជើញ ខ្ញុំហ៎ បាទបាទបាទ ដូចខ្ញុំប្រាប់ពីដើមចឹង បាទបាទ នឹខ្ញុំវាមនុស្សមានកំណើតខ្ញុំនឹដែរណាឃើញតែសោឡានក៏ដឹងដែរ បាទបាទសូមសូមសូមអ៊ំទៅខាងមុខហើយឆ្លើយនៅសំណួររបស់ខ្ញុំណាអ៊ំណា បាទសោឡាននេះគេផ្ញើទេ បាទបើខ្ញុំមិនសួររឿងសោឡានទេបាទ បាទ អឺសូមសួរឲ្យអ៊ំប្រាប់ទៅថាល្អអ៊ំឈ្មោះអីហើយស្រុកកំណើតនៅណាហើយមានរមុខរបរអីដែរសប្តាហ៍ថ្ងៃបាទ មកនឹងគេរើសយកប្តីយកផ្ដួយអអូកម្មវិធីហ្នឹងមានគេដាក់អីអីអកកេះអកគួយចាំមក យាយយ៉ាបែ ឥឡូវ គេមានអារើសប្តីរើសស្អីហ្នឹងគេមានដាក់ធុងបាសធុងបួយអើឧតឡំមកទៀតណែបើថាអីមានអីហូបទេបើអត់ទេខ្ញុំទៅដើររកក្តាមរកដូអូច្រឡំមកទៀត អើយលបងលបងលបងប៉ិននិយាយសុំថតប៉ុសថតប៉ុសអូស្អាតហើយអឺត្រូវម៉ាច់ត្រូវម៉ាច់ល្អណាស់បងស្អាតណាស់ អីខ្ញុំស្អាតតាំងក្មេង ស្អាតទេ ស្អាត ស្អាតណាស់ខ្ញុំថតយកឲ្យខ្ញុំឆ្កែខ្ញុំមើលឆ្កែខ្ញុំវាចង់ឃើញមុខរបស់ សូមសូមសូមអញ្ជើញអង្គុយបាទសូមអ៊ំប្រាប់ឈ្មោះហើយនឹងប្រាប់ពីមុខរបរហើយ យាយប្រឡងឈ្នះបានម៉ានលៀន ណារើសធ្វើជាឪក្មេកខ្ញុំប្តីឪប្តីម៉ែក្មេកខ្ញុំ បានទេមក លើ លឿន ក្មេកហ្នឹងមានដាក់អកដងអកដឹកឡំមកទៀត អ៊ំសូមអញ្ជើញសូមអញ្ជើញអង្គុយបាទ បាទ សូមអញ្ជើញអង្គុយបាទ អស់ អស់អស់តែដាក់អកដងមិញហ្មង អស់លីងមកអស់ ទៅទៅអង្គុយវិញលបងទៅទៅ អស់អស់លីង បាទសូមអញ្ជើញបេក្ខជនដែលជាបន្តទៀតបាទសូមអញ្ជើញអង្គុយចុះបាទសូមអញ្ជើញអង្គុយចុះ ខ្ញុំ តាមលេខរៀងបាទបាទសូមអញ្ជើញបេក្ខជនបន្តទៀត យ៉ាង បាទ ងាប់ឡើយអាគេនេះគេណោ បាទមិនមែនលេងសាយទេបាទម៉ោងធ្វើតេស្តបាទកុំលេងសាយហ្មងណា ឈប់សិនជួយគ្នាជួយគ្នាគ្លៀវាចូលរួច បាទសូមបញ្ញាបញ្ញាបងប្អូនពេលវេលាយើងខ្លីសូមអធិស្ឋានបេក្ខជនមកសាពេលវេលាយើងខ្លីមិនអាចលេងសើចប្រេះផ្ដាស់យូរទេបាទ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  អានេះក្មេងបន្លំធ្វើចាស់នេះមើលក្បាល បាទសូមបេក្ខជនដែលនៅកំមត់បាទ គេបើ សូម ជួ ឲ្យបេក្ខជនរក្សាស្នាប់ធ្នាប់តែចឹងបេក្ខជនគេក្រៅគេអត់អត់បាននិយាយទេបាទសូមសូមអធិស្ឋាន ខ្ញុំមិនមិនខ្ញុំឲ្យដងខ្ញុំខ្ញុំលីឲ្យកុំឲ្យវាធ្ងន់ លឿនទៀតអរេទុកម៉ោងអញអប់រំផងអា បាទបាទតោះតោះអឺសូមសួរបងប្រុស តាំងខ្ញុំ ឈ្មោះអីដែរបាទឈ្មោះអីដែរបាទ បាទ សូមឈរខាងនោះសូមឈរខាងនោះបាទ ជួយជួយយកដងទៅវិញហ៎នេះជួយជួយយកដងទៅវិញ អីចុះវេទនាម៉េះវ៉ៃ អើយពោះនេះវល់វល់អា បាទសូមបេក្ខជនរក្សាសន្តិភាពតែចឹងអត់ចប់ទេបងណាបាទសូមសូមអធិស្ឋានខ្ញុំត្រូវការធ្វើតេស្តទាំងអស់គ្នាបាទសូមជួយទៅខាងមុខបាទសូមបេក្ខជនប្រាប់ឈ្មោះបាទបេក្ខជនបាទខាងមុខតាមនេះទេបាទតាមនេះអឺល្អំឈ្មោះអីដែរបាទ បាទ ឈ្មោះអីបាទមើលឈ្មោះអីបាទ អត់តមានឈ្មោះផង ហើយអាយុពីក្មេងមកអត់តមានឈ្មោះចា អត់តែឈ្មោះទេ ហើយចុះគេហៅអីគេហៅរងគេហៅអី ហៅហៅទៅ ប៉ុន្តែឥឡូវខ្ញុំត្រូវការកត់បេក្ខជនឈ្មោះអីដាក់ក្នុងกระดาษនេះកត់ថាម៉េចឥឡូវនេះ អឺកូនកំមុំឈ្មោះអី យាយតយ អើដាក់ប្តីយាយតយទៅ ហីប្តីយាយតយគាត់ធ្វើតែជាប់ផងប្តីយាយតយទៅមានលេខទូរស័ព្ទហ៎ យកអាលេខប្រើឬលេខអត់ប្រើ សំដាក់ម៉ៃក្បែរមកទេបាទធ្វើលឺបាទបាទ យកអាលេខប្រើឬលេខអត់ប្រើ យកអាលេខប្រើ អាលេខប្រើគេប្រើបាត់ហើយ ហើយចុះអាលេខអត់ប្រើ អាលេខអត់ប្រើនឹងអត់តន់ទិញទេ ហើយចង់និយាយទៅអីចុះ មិនវាអត់វិញ ហួសចិត្តអា ហើយមានគ្រួសារនៅ បាទ មានគ្រួសារនៅ មានគ្រួសារហើយ ហើយមានគ្រួសារហើយមកទៅអី មករកពុន ហើយចាំមានគ្រួសារហើយមករកពុនមិន គ្រួសារខ្ញុំកើតក្រុមគ្រួសារខ្ញុំជាគ្រួសារទី1មករកពុនជាគ្រួសារទី2 បាទបាទបាទហើយបើសិនជាបានម្ដាយក្មេងខ្ញុំទៅតើប្រុងរកស៊ីអីចិញ្ចឹមគាត់បាទ ស្អីស៊ីទៅ តែស៊ីអីស៊ីទៅមិនទៅមានជំនាញអីមួយដើម្បីចិញ្ចឹមម៉ែក្មេងខ្ញុំដែរ អូអត់ដែរធ្វើអីទេ បាទសុំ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 បាទចុយដងយកមកអីដងនោះ ដងបើសិនជាជាប់បានឲ្យ ហើយបើអត់ជាប់ អត់ជាប់យកស៊ីវិញ បាទអរគុណបាទគុណសុំជួយជួយគូបាទសុំជួយគុយ ចាញ់ចាទុកទៅឡើយយ៉ា បាទសុំ នេះ ជួយសាស្ត្រអមបាទ តិចឡងហើយភ្លឺ កុំកាចពេក អជឿបាទតែអជឿបាទតែឯកោអាកោ ឲ្យគាត់នៅណាមកចទុះទៅ សុំសុំរសាស្ដាប់ធ្លាប់បាទសុំអង្គុយបាទសុំបេក្ខជនកុំបញ៉ៃញ៉ៃបាទ អញញ៉ៃញ៉ៃ ទេបាទមិនមែនមកលេងសើចទេបាទ អញដឹងអា មិនមកកំ pl ៃទេណា សំ ទេសុំបេក្ខជនបន្តបាទតាមលេខរៀងបាទតាមលេខរៀង អាណាមួយចេញមកអូនោះ ឯងអាណាអាណាពេក បាទសូមជម្រាបល្អមថាសប្តាហ៍ថ្ងៃល្អមមានជំនាញអីដែរបាទ បាទ មានជំនាញដែរសប្តាហ៍ថ្ងៃមានជំនាញអី មាន ជំនាញអីជំនាញអីសប្តាហ៍ថ្ងៃហ្នឹងបាទ បុកគ្រឹះ បុកគ្រឹះស្អីគេបុកគ្រឹះ បុកគ្រឹះគេក្រុងវលីមុន អហើយធ្លាប់មានប្រវត្តិជាប់គុកអីទេពីមុនមក ប៊ីប៊ី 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 ហើយរៀនដល់ថ្នាក់ទីម៉ានដែររៀនបាទសិក្សាការសិក្សាដល់ថ្នាក់ទីម៉ានដែរ អស់ថ្នាក់ បាទបាទបាទអរគុណអរគុណបាទសូមអញ្ជើញអង្គុយចុះបាទបាទសូមអញ្ជើញអង្គុយចុះសូមបេក្ខជនបន្តទៀតបាទ អត់សួរឈ្មោះខ្ញុំទេ បាទឈ្មោះអីឈ្មោះអីបាទឈ្មោះអីបាទ កឡុងស្មីហ្គេល អូយមានមានស្គាល់ពេទ្យហើយទៅរកលៀងខួចទេបាទសូមសូមអញ្ជើញបាទសូមអញ្ជើញបេក្ខជនបន្តបាទ បាទ អឺបេក្ខជនមានជំនាញអីដែរបាទមានជំនាញអីដែរបាទសប្តាហ៍ថ្ងៃហ្នឹង ឈៀកយ៉ៃ បាទបាទសូមសូមដាក់មកឃ្លាបាទ ខ្លាចអ្នកភ្លេងឲ្យបានលេងតែគូផាតស៊ីលុយគេអត់ចោច ឆ្ងល់ហ្នឹងអត់បានជើងពីងាប់អីឆ្ងល់ ជ្រៀងចេះតែប៉ុណ្្នឹងទៅ អញមួយចិត្តឲ្យមកទៅទៅអញ ជ្រៀងបានហើយជ្រៀង អញយល់មកទៅ មុខជូរភ្លេងលេងខុស ហើយអេ ព្រោះណាព្រោះណាព្រោះណា បាលឯងតំតិចហ្នឹងអាសូរខ្លួនណាស់ហើយចាំងទៅហើយអូលោកអើយ បាទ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 សូមសូមសូម បាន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  ចាំមានខ្ញុំមានកម្មវិធីបុណ្យហើយអ៊ំមកអង្គុយគេគេបច្ច័យបាទបាទសូមចេញអង្គុយ ប៉ុណ្ណឹង បាទប៉ុណ្ណឹងប៉ុណ្ណឹង អង្គុយចុះជ្រូកឲ្យស្វាឡើងម្ដង ស៊ីលុយស៊ូ មុខហេងនឹងស្អាតជាងឆ្កែណាស់ទៅអា អត់បញ្ញាអត់បញ្ញាអាហ្នឹងអាហ្នឹងមែន អឺចេះតែប៉ុណ្្នឹងឯងធ្វើតាវា ទ្រាំអា នៅមួយទៀតនៅមួយទៀត អត់ដឹងអីហ៎អត់ដឹងអីហ៎ ស្ទាយវាឯងស្ទា តែ យវា តាក់ស៊ី ពីរហ្នឹងអត់ដឹងអីអឺអាចធ្វើដូចជាស្វាយបានហើយអ៊ូខុងអីបានទេ ជំនាញ បាទសុំសុំដាក់មួយឈុតបាទបាទ ចំទំនាញចំ ដល់ ចាំដៃមួយសិនមក អូផ្ទះដៃទៀតយ៉ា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  មើលហើយតនៅរស់ ស្វាខូចឃើញស្រីអត់បាន អឺសុំសួរសប្តាហ៍ថ្ងៃនេះចូលចិត្តម្ហូបអីដែរបាទ ផ្លែឈើ មិនមិនផ្លែឈើទេអាចមន់ បាទសុំឆ្លើយសូសូបាទព្រោះឆ្លើយក៏ស៊ីម៉ោងដែរបាទ បាទចូលចិត្តមកហូបហ្នឹងអីក៏ចូលចិត្តដែរ ចូលចិត្តម្ហូបអីជាងគេបាទ បាទហូបហ្នឹង បាទ បាទ សុំចូលចិត្តម្ហូបអីជាងគេ ហ្នឹងហូបអីជាងគេហ្នឹង ម្ហូបដែលអមឯងហូបរងអីដែលចូលចិត្តចូលដល់ចិត្តជាងគេ ហ្នឹងចូលចិត្តហូប អាហូបហ្នឹងហូបម្ហូបអី ហូបអីហ្នឹង ឥឡូវចេះរបស់អញសួរខ្ញុំដាក់កាន់កៅអី អេក៏ មកហូបវាមានច្រើន ឥឡូវម្ហូបវាច្រើនម្ហូបដែលចូលចិត្តម្ហូបអី ហ្នឹង ឥឡូវឈ្មោះអីឈ្មោះអីឈ្មោះអី ឈ្មោះខ្ញុំ ណាឈ្មោះអី ហ្នឹងឈ្មោះខ្ញុំហ្នឹង តែថាឈ្មោះខ្ញុំហើយឈ្មោះខ្ញុំមកឈ្មោះអី បាទឈ្មោះខ្ញុំហ្នឹង តកូលអី កូលពូខ្ញុំហ្នឹង នឹងដល់ពុយតកូលអីឈ្មោះអី តកោសុន សួរថាឈ្មោះអី ហ្នឹងឈ្មោះខ្ញុំ ថាឈ្មោះខ្ញុំឈ្មោះអី បាទឈ្មោះខ្ញុំហ្នឹង បាទបាទសូមជិះមកអង្គុយកអីអង្គុយអង្គុយកអីបាទ ខ្ញុំឈ្មោះខ្ញុំហ្នឹង បាទ ឈ្មោះខ្ញុំឪឈ្មោះហ្នឹងអញ្ចឹងឈ្មោះខ្ញុំហ្នឹង អូ ពួកនេះវល់ហើយផឹកវាយទាំងអស់យមើល អឺសូមជិះលោកពូបាទរៀងត្រេកត្រូតជាងគេបាទបាទសូមជិះបាទមានអនាគតណា អើវាយទាំងអស់ឯងភ្លើបងអើយបង សូមអមឡើងទៅខាងមុខបាទ ត្រៀមខ្លួនខ្ញុំគឺជាកំងដូមានចិត្តស្មោសរតាំងចិត្តតស៊ូឲ្យកាត់កំធ្វើការសង្សារមិនទាន់មាន ដួលកំងដោមួយបាទ អត់ជួយលើកកំងដោបង ជួយលើកកំងដូអឺលើកកំងដូអឺ ទៅ